Lực Joe Biden chưa rơ nẹ chụp bạp chì chùn chìt àm rịch côi bá thuơ chìa bà thiên cách ca xoắn tì sọc tây khnông. Lực Joe Biden bà thiên nê thấp ở đây chụp chân áo bàn bằng hành mô cổ rốt mân trái xong khăn mùi rốt cư chìa bà thiên cách ca xoắn tì sọc tây khnông rư ách nè dây bàn tha chìa bà thiên cách ca mô hạp tây. សារព័ត៌មានបរទេសបានរាយការណ៍ថាលោកអេលិចសាន់ដ្រូម៉ាយូកាសដែលជាអ្នកច្បាប់អាមេរិកមានដើមកំណើតគុយបានឹងត្រូវតែងតាំងជារដ្ឋមន្ត្រីសន្តិសុខផ្ទៃក្នុងរបស់អាមេរិកដើម្បីធ្វើយ៉ាងណាជួយកិច្ចការអន្តរប្រវេសន៍ឡើងវិញបន្ទាប់ពីប្រធានាធិបតីដែលនឹងចេញពីដំណែងបានរុះរើកន្លងមកនោះ លោក Alexandro Mayorkas ត្រូវបានគេដឹងថាគឺជាអតីតព្រះរាជអាជ្ញាសហព័ន្ធមួយរូបនៅឯកាលីហ្វ័រញ៉ាហើយត្រូវបានគេដឹងថាបានឡើងជាអនុរដ្ឋមន្ត្រីក្រសួងសន្តិសុខផ្ទៃក្នុងរបស់អាមេរិកនៅក្រោមរដ្ឋបាលរបស់លោក គេដឹងថាគឺជាបេក្ខភាពទី1នៅក្នុងបញ្ជីឈ្មោះដែលលោកជូបៃដិនបានកំណត់នៅក្នុងបញ្ជីគណៈរដ្ឋមន្ត្រីរបស់លោកដែលគេរំពឹងថានឹងចូលកាន់កាប់ការងារនៅឯសេតាពីមាននៅក្នុងរង្វង់ថ្ងៃទី20ខែមករាឆ្នាំ2026ខាងមុខប្រសិនបើលោកអេលិចសាន់ដ្រូម៉ាយូកាសត្រូវបានសមាជិកព្រឹទ្ធសភាអាមេរិកជួលព្រមនោះលោកនឹងក្លាយទៅជាជនជាតិអាមេរិកឡាទីនដំបូងគេដែលបានកាន់កាប់ការងារដ៏សំខាន់នេះចាប់តាំងពី អាមេរិកបានរងការវាយប្រហារដោយភារវកម្មកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001ដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែរ រួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវាយនៅក្នុងប្រអប់សេថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង search វាយពាក្យថា OVA underscore ខ្មែរ ចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ប៊ូតុងគឺជាការស្រេច